សួស្តីទាំងអស់គ្នាតោះហើយក្នុងវីដេអូនេះខ្ញុំប្រហែលជាខ្ញុំគិតថាមានអ្នកចាស់ចាស់អ្នកគេលេងយូរណាគាត់ប្រហែលជាដឹងពីរបៀបនៃការ repair item ហើយនេះខ្ញុំចង់ធ្វើ show ប្រាប់ខ្លះខ្លះដែរអ្នកថាគាត់ចាប់ផ្ដើមលេងឬក៏អ្នកដែលថាគាត់លេងយូរហើយគាត់អត់ដឹងអូខេអាចធ្វើការតាមដានទស្សនាក្នុងវីដេអូនេះបានខ្ញុំសូមបញ្ចូលបន្តិចណាតេតងតនឹងការ repair item ទី1គឺយើង repair គឺយើង repair មុខឃើញក្បាលខ្ញុំឃើញក្បាលគឺ26លើ70ណាហើយតាម item ធម្មតាគឺវាដូចជា260 180អីតែណាកន្លែងទៅ70ហ្នឹងណានេះដោយសារខ្ញុំអត់អាចដាក់ហៅទៅកន្លែងលេខនឹងបានស្អាតទៅពេលយើងដាក់ផានអញ្ចឹងទៅវានេះហើយអានេះយើង28លើ91វាដាក់iterate ណា iterate ណាអានឹងវាជាភាគរយឯងកាលណាតាភាគរយមុខក្រោយវាទូចអាយធីមយើងវាខូចលឿនចង់និយាយចឹងវាខូចទៅដាក់កលាក់វាហ្នឹងវាលោតក្ហមហ្មងប៉ុន្តែវិធីសាស្ត្រនៃការរិភាវាមាន2ទី1គឺយើងរិភាតាមុខឯងណារិភាមុខដើម្បីកុំឲ្យវាលោតសញ្ញាក្ហមហ្នឹងទី2ក៏យើងធ្វើការរិភាទៅណាក្រោយហៅនេះ endurance នេះមកវិញណាពីថាអានេះ91យើងអាចហៅវាឡើងមកវិញដល់200ជាងប៉ុន្តែយើងត្រូវការចាយ goal ច្រើនក៏ចាយអស់ goal ច្រើនហើយវីដេអូនេះខ្ញុំមិនគិតថាខ្ញុំមានលទ្ធភាពធ្វើ item ទាំងអស់នេះបានទេដូចជា sensor នេះអញ្ចឹង sensor នេះគឺដូចជា200ជាងឬក៏310អីណាប៉ុន្តែនេះសល់210ទេអ្នកលេងនេះប្រហែលជា hero ត្រូវគេវាយងាប់វិញច្រើនដងពេកណាអានេះ210លើ9ខូចអស់ច្រើនដែរហើយខ្ញុំមានហ្វាញមានកោហនតែ8ទេ8នេះយក B Pro Sensei ទៀតអូខេតោះមិនកុំខាត់ពេកយើងទៅរិភាទាំងអស់គ្នាគឺយើងរិភានៅនេះខ្ញុំសូមបញ្ជាក់តិចក្នុងការរិភាយើងប្រើ2របស់នៃការរិភាយើងមកដល់ហើយខ្ញុំប្រាប់ថា item ណាទៅរិភាអីនេះfind កោហននេះយើងចូលលាងសានបានអានេះគឺយើង repair item នេះ item នេះ item នេះទៅពេលដែលវា load ដល់0កន្លែងលេខ9ណាកន្លែងលេខ9នេះវា load ដល់0មានថាយើងប្រើនេះសម្រាប់ repair យើងអាចប្រើនេះសម្រាប់ repair ទេអញ្ចឹងគឺយើងប្រើនេះណាអានឹងមួយហើយមួយទៀតគេហៅថា small កោហន small កោហនអសសនោះនឹងមានអត់ខ្ញុំអាចទៅមើលឲ្យបានណាចាំតិចអើសង្ស័យតើមានលក់ទេបើអានឹងវាកតិកទីពេកទៅពេកចឹងទៅមិនសូវមានយកមកលក់អើខ្ញុំព្យាយាមចុចមើលពិសេសមិនថាអត់ឃើញទេអូខេយើងចាប់ដាក់វិភាយកមកអត់មានទេនេះអឺស្មកហននេះគឺយើងប្រើរិភាទៅលើដៃអ៊ីសូដៃអ៊ីសូរ៉ាច់ណាដៃអ៊ីសូយើងហៅថាដាក់ហៅថាដៃអ៊ីសូហ្នឹងណាដៃអ៊ីសូគេប្រើនឹងរិភាហ្នឹងវាអត់ថោកមែនទេអត់ដែរតែថ្លៃតែយកអានឹងមករិភាវិញខ្ញុំអត់យល់ដែរយកនេះយកអានឹងមករិភាសម្រាប់ដៃ ISO ហើយចំពោះអបធម្មតានេះវិញគឺយើងប្រើកូហនអូខេឥឡូវយើងទី1យើងនឹងធ្វើការរិភាទៅលើខោមុនខ្ញុំរិភាទៅលើខោតែខ្ញុំរិភាក្រោយសិននេះ90ណាហើយជាមួយខ្ញុំរិភាប្រហែលយើងមាន8យើងយកនេះអានេះយើង repair item ដែលចង់និយាយថា item ដែលធំជាង0អាកន្លែងលេខដែលខូចវានេះនេះកន្លែងលេខដែលខូចនេះណាអាខូចនេះ28លើ9ណាចាំមានថាឲ្យធំជាង0កន្លែង28ហ្នឹងឲ្យធំជាង0គឺយើងយកលើហើយបើសិនជាករណីវាតូចជាង0អូខេតូចជាង0យើងយកនេះតូចជាង0យកនេះដាក់នេះ current នេះ distance is 0ឃើញអានេះ large than 0ឃើញហើយបើសិនជាយើងយកពាក្យ upgrade នេះអានេះណាមានថាវារៀបប្រាក់ក្រោយអានេះអ្នកទាំងអស់នេះអាចចាប់អារម្មណ៍មើលខ្លាំង90អូខេ90ហ្នឹងបន្តខ្ញុំចុច1គឺ24 goal ឃើញទេអញ្ចឹងអស់ច្រើនមើលចាំមើល90ហ្នឹងតើវាអស់ប៉ុន្មានវាឡើងបានប៉ុន្មានណាអូខេ20 goal ដាច់បានហើយអញ្ចឹងវាឡើងបានម្ដងបាន30ទេអ្នកទាំងនេះ90ឡើងបានប៉ុណ្្នឹងណាអញ្ចឹង30អូខេម្ដងទៀត20ទៀតអញ្ចឹងម្ដងអស់20 goal វាចាយអស់ច្រើនដែរឃើញវាឡើងបាន130ដល់20ហ្នឹងតិចមែនតែនខ្ញុំគិតថាប្រហែលជាគ្មានលទ្ធភាពណារិភ័ក្រអស់ទេ
Ok dừng repair bia mồm mồm đấy pro go hắn nhưng mà mình tịnh đây nhưng mà ai repair thằng bà này cái chạy tập bình đứng gì thử cái gỗ với si đây này pi buôn và mùi và bay đọc pi rồi pay gỗ bạn cái gì còn đi sao tập pi thì đây ai repair về bàn mùi tiết bàn tay dân ai repair này dân miên item số ok số này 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 dân cho repair nó ở trên mình thế này thời gian miền lưu tinh của họ là đi làm tịch tay trong gì thay ai thêm là về để việc khâu chân sâu viết ở về trong gì thay chân thư việc sát bạn lên đá người nhóm ok các bạn sao làm pay vào mối tiền tam thầm nát khao khỏi lương gì kì rồi hà nhưng ở của họ dân thực hà đi phía này rồi ấy chứ đi phía cao rồi dân đi phía một vé này xa nhau mặt mình của hòn cổ bên này chân nhầm đi phía một dù bánh ok nè đây vì mà phải bày cho mình đảm đón tới vì là này bị lăng rồi hả hãy phụ anh đi rồi gần đi phải bờ ở vậy ta khi dừng repair này mới đấy khi bị làm rồi hà lên rồi hà chẳng repair ở phần nâng ta ở gỗ nhưng điện trả này gỗ nhưng pi rồi chiến có repair mấy mà pram mấy trong ở gỗ bị luôn ok để các bạn xem ra video này ca repair miền phần nâng ấy hay để các bạn tải được xu chat cho phê nhận đặt hạ toàn chạy lệ như thế ok anh mở video này bán ở con bye bye.